Ờ giùm xuống luôn. Ba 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 xong ở giùm một mối. Vì bắt khâm sự chiết. Chiết đại chi nhà cả đal khu lục Kimura nưng Việt Nam. Việt Nam ba đã hay là sĩ mà ta bu khao Việt Nam ni ai ba đã chi kỳ lạ cơ một ប្រចាំប្រទេសគេបាទបាទហើយក៏ជាមេដាយមាសហើយជាមួយនឹងបូរ៉ាគាត់ជាមេដាយសំរិទ្ធបាទលោកគ្រូនៅក្នុងការប្រកួតដែលលោកគ្រូជាអញ្ញាកដាលនៅលើវេទិការវាងទឹកទី1ទី2ទី3តើគូទាំងពីរនឹងការប្រយុទ្ធនៅយុទ្ធសាស្ត្របែបណាបែបណាលោកគ្រូអាចសង្ខេបបានអូខេខ្ញុំក៏សូមនិយាយដោយត្រង់ពីពួកអីកីឡាកររបស់វៀតណាមគឺគុណភាពរបស់គាត់គឺមិនអន់ទេគាត់ខ្លាំងបាទជាស្ដែងដូចជាទឹកទី1កុំថាយើងឈ្នះគេណាទឹក1បច្ចេកទេសគេគឺល្អយើងឈ្នះទឹក2មួយរងតែគ្រាន់តែទឹក3វាទៅដល់ដល់សងហើយតែបើកីឡាករហ្នឹងទាំងពីររូបហ្នឹងខ្ញុំនិយាយពីទឹកទី1បើចំណុចទឹកទី1សិនបាទចំណុចទឹកទី1នេះគឺកីឡាកររបស់វៀតណាមគឺល្អបាទធាក់គឺគាត់ចូលបច្ចេកទេសមកបៃផ្ដាល់តែម្ដងបាទទឹក2បូរ៉ាបត់ចូលកពួនណៃបាទបត់ចំពីលើតែបើចំកែងស្រួយនេះតែម្ដងគឺបែកហើយតែវៀតណាមគឺគាត់ដឹងខ្លួនគាត់ណាពេលមកកៃនឹងម៉ាំងគាត់ធ្លាក់ចូលស្រុតគឺពេលដែលខ្ញុំរាប់ហ្នឹងគឺចូលកពួនដៃពេញហ្មងបើអត់ចូលអានេះបើចូលអានេះបើនេះថាគឺត្រូវបែកហើយចូលអស្រួយនេះតែចូលអានេះទៅងឿងអញ្ចឹងបើសិនជាពេលហ្នឹងបើសិនជាខ្ញុំជាអញ្ញាកណាបើខ្ញុំមិនចាប់រាប់ដោយអាយុធធពេកអញ្ចឹងខ្ញុំត្រូវតែរាប់ដើម្បីឲ្យកីឡាកររូបហ្នឹងគឺគាត់ដឹងខ្លួនឡើងវិញព្រោះយើងវាក់សស្លៀកសនេះដើម្បីអីទីមួយយើងសង្គ្រោះសក្រិតនឹងយុទ្ធធរគឺមាន3នៅក្នុងខ្លួនរបស់ខ្ញុំបាទខ្ញុំពាក់អាវសនេះបាទអញ្ចឹងគឺថាបើសិនជាកីឡាករ2រូបនេះថ្ងៃណាមួយគាត់ជួបគ្នាបន្តទៀតបើ5ទឹកតែបើ3ទឹកយើងគិតមើលថាវៀតណាមគាត់វាយមួយទឹកទី3គាត់ស៊ូគាត់ពេញវិញហើយទឹក4បើមានទឹក4និងទឹក5បូរ៉ានឹងយ៉ាប់សូមបញ្ជាក់ប៉ុណ្ណឹងតាមបច្ចេកទេសគេគឺល្អចំណុចខ្លាំងរបស់ខាងវៀតណាមទៅលើអីខ្លះមួយខ្លាំងរបស់វៀតណាមទី1គឺគាត់ធាក់បានល្អបាទគាត់ឈូកចូលពេញលើប្រអប់មុខហើយនឹងបច្ចេកទេសរបស់គាត់គឺល្អគឺចំណុចឡើយនេះគឺល្អខ្លាំងមែនទែនមកគឺគាត់ធាក់និងតាត់រួមទាំងធាក់មួយរួមទាំងតាត់មួយចុះពាក់ព័ន្ធជាមួយនឹងការ déplacer របស់គេយ៉ាងម៉េចដែរបាទល្អបច្ចេកទេសគឺគេយកមកល្អតែម្ដងចុះបូរ៉ាវិញបូរ៉ាគាត់វាយគាត់គាត់ចិត្តគាត់អត់តាន់ដាច់បន្តិចគាត់វាយក៏គាត់នឹងស្ទាបស្ទង់ពីសមត្ថភាពរបស់ខាងវៀតណាមនឹងដែរអញ្ចឹងគាត់វាយច្រើនជាងគាត់វាយគាត់ការពារច្រើនជាងវាយចំណុចបូរ៉ាគឺខ្ញុំនិយាយចំកន្លែងរមាស់នឹងដែរគាត់ការពារច្រើនជាងវាយអញ្ចឹងអពតគាត់អត់ស្អីចេញប៉ុន្មានទេព្រោះគាត់ដឹងថាវៀតណាមគេធ្ងន់ទាំងដៃគេធ្ងន់ទាំងជើងជាពិសេសគឺបច្ចេកទេសដេប្លាសេឆ្វេងស្ដាំហ្នឹងគឺយើងអាចនឹងចូលលងណាមួយគឺចូលខ្វៅណាឬចូលឆ្វេងឬស្ដាំហ្នឹងព្រោះបច្ច័នហ្នឹងគឺយើងអាចសន្លប់ឬរាប់អញ្ចឹងបូរ៉ាគាត់ការពារបានល្អប្រសិនបើតាមបទពិសោធន៍លោកគ្រូប្រសិនបើគូទាំងពីរគណៈកម្មការចាប់ឲ្យជួបគ្នាម្ដងទៀតតើបូរ៉ាត្រូវខំវឹកហាត់ទៅលើផ្នែកអីខ្លះអូបូរ៉ាគាត់ត្រូវតែបញ្ចេញដៃស្ដាំរបស់គាត់ឲ្យច្រើននិងធាក់ឲ្យបានច្រើនតែគាត់មិនអាចឈោវាយដោយរបៀបនេះបានតង្វងត្រេនេះគឺអាចនឹងខូចជើងបើគាត់ដេបាននៅតែវៀតណាមគឺគាត់តន់ធ្ងន់ក្រោមស្វេងស្ដាំគឺគាត់ធ្ងន់តក់ធ្ងន់តែម្ដងតែបើគាត់ដឹងអញ្ចឹងគាត់ដេចេញតិចតិចជើងដែរអត់ត្រូវតែគាត់សរសើរបូរ៉ាគាត់ពេលខ្លះគាត់ឃើញឲ្យវាពឹតតំណងលើជើងក្រោមរបស់គាត់គាត់ខ້ອຍតិចតិចផុតគឺវិលមកជុំពីជុំដែរចំណុចឡៃហ្នឹងគឺល្អប្រសិនតើបីថាការប្រកួតរបស់គាត់គណៈកម្មការបាទដាក់បន្ទុកបាទតើមានការលំអៀងឬក៏យ៉ាងម៉េចដែរអត់ឯដាក់នេះគឺត្រឹមត្រូវទេពីព្រោះអីយើងគិតថាធម្មតានៅ3ទឹកយើងអនុភាពខ្លាំងខ្លាំងណាស់យើងវាយគេរាល់បាទទឹក1ទៅដល់សងថាយើងឈ្នះគេបន្តិចបន្តួចណាព្រោះអីនៅចូលលុកបច្ចេកទេសតែបើទឹក3យើងរៀងថយជាងគេបន្តិចវិញនេះជាមួយសំខាន់របស់វៀតណាមការប្រៀបធៀបមើលទៅការបច្ចេកទេសហើយជាមួយនឹងតាក់ទិចយើងឃើញថាភាគីបូរ៉ាគេរៀងចាញ់រៀងចាញ់ខាងភាគីវៀតណាមបាទទឹក3ហ្នឹងមើលទៅតើការឈ្នះនេះគឺឈ្នះដោយចៃដន្យឬឈ្នះយ៉ាងម៉េចបច្ចេកទេសឈ្នះដោយចៃទេរបស់បូរ៉ាយ៉ាងម៉េចដែរបាទឈ្នះដោយបច្ចេកទេសព្រោះបូរ៉ាយើងទាញកាច់ដួលល្អឃើញតាំងពីបច្ចេកទេសទាញជាពិសេសគឺជង្គង់ឬក៏បត់កែងហ្នឹងពួកវៀតណាមតាមពិតទៅគឺគាត់ដឹងថាបូរ៉ាល្អកែងល្អឯងគាត់មិនគាត់ដឹងឯងគាត់ដឹងគាត់វាយគាត់ទទួលដៃតែការពារដែរណាបើគាត់អត់ការពារមិនហ្នឹងមិនបានទេបែកបាត់ហើយដល់វាយទៅវាចូលលុកទៅវាកោលជ្រុលគាត់បត់ចូលមកកពួនណៃហ្នឹងទៅទៅបីវាមិនបែកក៏បានត្រឹមមករាប់ពួកអីពេលហ្នឹងគឺគាត់ប៉ាំងគឺបានថា
srot kot srot hay kot srot sumai a srot dai lơ ta pi nó kot srot khos hay khai ra chap cong kaip ba chăng cứ ñom trâu tae đách cứ ñom trâu tae rop nơi chmọt nih tae mọng bơ ñom ọt rop tê đuôi tha ñom thọ pê chăng na chăng bơ ñom ọt rop ñom bịa vai bọt cứ ạch vora vai kot sọlọ chăng mần cu tằng pi mần mèn chnya đai chạy đan hay cứ chnya đai bịa chạy đai bịa tê ok hay lục cu trong trâu miên ai nai nom tọ bora bọ sân ba nẹt tằng pi nưng ban chục nia ba chỉ trong cõi nhom có học phần tra nên mẹ tụt tụt thao nay có bắt đập nhà từ bồ ra xong rồi con bậc cao cho bắt đập hiệp ai cứ tha dương trên đêm là xe vay trên chỗ để ban tra chỉ bị xe cứ sẵn nắm vào dương đấy chỉ bị xe cứ sẵn nắm vào dương cứ lướt sẵn tú hai ở thôn ở vật sẵn nắm chẳng chướng chẳng đầy ok bạn ở con gục bạn